សួស្តីបងប្អូនអ្នកគ្នាមកថ្ងៃនេះគឺ update ជូនបងប្អូនបន្តិចថាថ្ងៃទី25នេះយើងនឹងមានកម្មវិធីបាទអង្គមតន្ត្រីខ្នាតតូច Cambodia Live បងប្អូនបាទរបៀបថាយើងគេហៅលេងជីតាបែបច្រៀងអា classic ចឹងណាខ្ញុំមិនសូវចេះហៅទេបាទបងប្អូនបាទថ្ងៃទី25នេះបងប្អូនកុំភ្លេចមកចូលរួមទាំងអស់គ្នាបងប្អូនបាទគឺកម្មវិធីយើងគឺធ្វើនៅក្នុងតារាងបាល់ខេត្តកំពតបងប្អូនបាទនៅជាប់នៅរង្វង់មូលខេត្តកំពតយើងទេបងប្អូនជិះមកជុំ9មកឃើញបាទកម្មវិធីបាទ Cambodia Live ឲ្យបងប្អូនបាទហើយយើងនឹងមានតារា3រូបដែលបានគាត់មកចូលរួមផងដែរបងប្អូនបាទហើយ2ឆ្នាំទៅហ្នឹងគឺកម្មវិធីហ្នឹងគឺធ្វើនៅសេះសមុទ្របាទតែលើកនេះគឺគាត់ផ្លាស់ប្ដូរមកធ្វើនៅក្នុងតារាងបាល់ហើយយើងអត់មានរៀបចំឆាកអីញ៉ៃញ៉ៃទេបងប្អូនបាទគឺរៀបចំដល់លើឡានហ្មងបងប្អូននេះឃើញទេអញ្ចឹងអត់ពិបាកនឹងរៀបឆាករៀបអីញ៉ៃញ៉ៃទេអញ្ចឹងកុំភ្លេចមកចូលរួមទាំងអស់គ្នាដើម្បីលើកស្ទួញបាទកម្មវិធីបាទបែប classic អញ្ចឹងណាបងប្អូនបាទហើយយើងនឹងខ្ញុំចេះចេះហៅសូមអធិស្ឋានផងហើយយើងនឹងមានតារាមកចូលរួមផងដែរបងប្អូនបាទហើយខ្ញុំសូមផ្ដាំបងប្អូនអ្នកគ្នាថាមកចង់បាទរៀបចំកម្មវិធីនៅខេត្តកំពតបងប្អូនសូមបាទសែនម្ចាស់ទឹកម្ចាស់ដីឲ្យត្រឹមត្រូវតិចមួយរយៈដែលខ្ញុំឃើញហ្នឹងគឺឲ្យតែមានកម្មវិធី concert អីប្រគំតន្ត្រីរៀបឆាករៀបអី បាទបងប្អូនអរគ្នាដោយសារម៉ៃខ្ញុំដាច់សលៃបងប្អូនអើយ ស្ដាយហ្មងហើយខំនិយាយនឹងបែកពោះមាត់ហើយបងប្អូនអត់បានទៅមើលម៉ៃបាទចឹងបងប្អូននេះកុំភ្លេចមកចូលរួមទាំងអស់គ្នាបាទកម្មវិធីបាទ Cambodia Live របស់យើងនឹងធ្វើនៅរង្វង់មូលខេត្តកំពតទេបងប្អូនណាអត់ពិបាករកទេយើងជិះមកដល់វងមូលមកឃើញបាទឡានរៀបចំកម្មវិធីហ្នឹងហើយហើយអត់មានឆាករៀបឆាករៀបអីអត់មានរៀបឆាករៀបទេបងប្អូនណាយើងកម្មវិធីហ្នឹងគឺយើងធ្វើទៅលើឡានហ្នឹងហ្មងហើយតារាកិត្តិយសគឺគាត់ឈៀងនៅខាងមុខឡានហ្នឹងហ្មងបងប្អូនបាទហ្នឹងហើយបងប្អូនកម្មវិធី Cambodia Live យើងហ្នឹងគឺរដងធ្វើនៅសេះសមុទ្របាទតែលើកនេះគឺគាត់ផ្លាស់ប្ដូរតិចគាត់រៀបចំនៅពងមូលតារ៉េនខេត្តកំពតយើងទេបាទអត់ពិបាករកទេបងប្អូនបាទហើយកុំភ្លេចមកចូលរួមបានច្រើនអ្នកគ្នាគឺចាប់ដើមអឺចាប់ដើមលេងចាប់ពីថ្ងៃទី25យើងចាប់ដើមពីម៉ោង7យប់បាទគឺចាប់ដើមបង្គុំតន្ត្រីបងប្អូនហើយយើងនឹងមានតារាកិត្តិយស3រូបផងដែរដែលមកចូលរួមកម្មវិធីនេះបងប្អូនខ្ញុំមិនមែននេះមិនមែនមកសាយឲ្យ promote ឲ្យអើយកម្មវិធីនេះអត់ទេខ្ញុំឲ្យតែមានកម្មវិធីអីនៅក្នុងក្រុមកំពតគឺយើងនឹង update ជូនបងប្អូនឲ្យមកលេងទាំងអស់គ្នាបាទនេះកន្លែងខ្ញុំអុលនេះគឺបាទកន្លែងដែលតារាកិត្តិយសគឺគាត់ហ្នឹងហើយគាត់ឈៀងអញ្ចឹងណាហើយឡានគឺអត់ប្របាកទេបងប្អូនអត់មានឆាករៀបអីញ៉ៃៗទេមើលទៅស្អាតម្យ៉ាងដែរបងប្អូនបែបបាទ classic classic ហ្នឹងបងកម្មវិធីហ្នឹងហើយខ្ញុំចូលរួមសប្បាយចិត្តដែលបានមានកម្មវិធីនៅខេត្តកំពត។